កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់គ្រាប់សម្រាប់ឈឺចុកចាប់ពេលមករដូវជំរាបសួរលោកស្រីនាងកញ្ញាអរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយជួងសុខធីរីកម្ពុជាឡើងការពីរបាយការណ៍សិទ្ធិមនុស្សនៅម៉ោង 8 កន្លះយប់នេះរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិបដិញ្ញាជាថ្មីដើម្បីដំណើរការកាត់ទោសអតីតមេខ្មែរក្រហមលោកអាថននិយាយថាការជជែកដោះស្រាយបញ្ហាកម្មករហាក់ជឿនលឿនទៅមុខច្រើនគណៈបកសង្គ្រោះជាតិសម្រាប់ចូលរួមបោះឆ្នោតជ្រើសតាំងសមាជិកក្រុមប្រឹក្សាខេត្តរាជធានីក្រុងស្រុកខណ្ឌនៅថ្ងៃទី 18 ឧសភាចំណែកព័ត៌មានអន្តរជាតិវិញជប៉ុនបញ្ចូលបញ្ហាចំនួនដណ្ដើមកោះជាមួយប្រទេសជិតខាងក្នុងកម្មវិធីសិក្សាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទាមទារឲ្យឈប់បង់ប្រាក់ដល់ក្រុមភេរវជនជាថ្នូរនឹងចំណាប់ខ្មាំង RFE ខ្ញុំសូមចាប់ផ្ដើមព័ត៌មានដែលនិយាយពីរបាយការណ៍ស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជានឹងត្រូវក្រុមការងារនៃឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំទីក្រុង Geneva លើកយកទៅពិភាក្សានៅល្ងាចថ្ងៃអង្គារនេះចាប់ពីម៉ោង 8:30 នាទីយប់តទៅម៉ោងនៅក្នុងប្រទេសកម្ពុជានេះដោយយោងតាមសេចក្តីថ្លែងការណ៍របស់ការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលបានចេញផ្សាយឲ្យដឹងនៅថ្ងៃអង្គារទី 28 មករានេះលោកម៉ាក់សម្បត្តិអនុប្រធានគណៈកម្មការជាតិសិទ្ធិមនុស្សកម្ពុជានឹងឡើងការពីរបាយការណ៍សិទ្ធិមនុស្សរបស់រដ្ឋាភិបាលប៉ែនបូណាជូនព័ត៌មានចាប់ពីម៉ោង 2:30 នាទីរសៀលនេះម៉ោងនៅប្រទេសស្វីសត្រូវនឹងម៉ោង 8:30 នាទីយប់ម៉ោងនៅកម្ពុជាក្រុមការងារនៃឧត្តមស្នងការសិទ្ធិមនុស្សសហប្រជាជាតិនឹងស្ដាប់របាយការណ៍សិទ្ធិមនុស្សរបស់កម្ពុជាតាមការគ្រោងទុកកិច្ចពិភាក្សាអំពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជានឹងត្រូវចំណាយពេលរហូតដល់ 3 ម៉ោងកន្លះពោលគឺរហូតដល់ពាក់កណ្ដាលអាធ្រាត្រម៉ោងនៅកម្ពុជាសេចក្តីប្រកាសព័ត៌មានមួយរបស់ឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សពីទីក្រុងហ្សឺណែវដែលចេញផ្សាយនៅថ្ងៃទី 28 មករានេះបានឲ្យដឹងថាគណៈប្រតិភូមួយរបស់កម្ពុជាដឹកនាំដោយលោកម៉ាក់សម្បត្តិអនុប្រធានគណៈកម្មាធិការជាតិសិទ្ធិមនុស្សកម្ពុជានឹងឡើងការពីរបាយការណ៍សិទ្ធិមនុស្សរបស់រដ្ឋាភិបាលនេះគឺជាលើកទី 2 ហើយដែលកម្ពុជាត្រូវបង្ហាញខ្លួននៅចំពោះមុខក្រុមការងាររបស់ក្រុមប្រឹក្សាត្រួតពិនិត្យឡើងវិញអំពីបញ្ហាសិទ្ធិមនុស្សជាសកលដែលត្រូវធ្វើឡើងក្នុងរយៈពេលកំណត់មួយរបស់អង្គការសហប្រជាជាតិដែលហៅកាត់ជាភាសាអង់គ្លេសថា UPR ការត្រួតពិនិត្យឡើងវិញអំពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាលើកទី 1បានធ្វើឡើងកាលពីថ្ងៃទី 1 ធ្នូឆ្នាំ 2009 នៅពេលនេះរដ្ឋាភិបាលកម្ពុជានឹងត្រូវពន្យល់ដល់ UPR អំពីអ្វីដែលខ្លួនបានធ្វើបន្ទាប់ពីបានទទួលអនុសាសន៍ផ្សេងៗកាលពី 4 ឆ្នាំមុនព្រឹត្តិការណ៍ដែលបានកើតឡើងថ្មីនេះក៏អាចនឹងត្រូវលើកឡើងផងដែរនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ការិយាល័យឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សសូមបញ្ជាក់ថាកិច្ចប្រជុំរបស់ក្រុមការងារត្រួតពិនិត្យឡើងវិញអំពីបញ្ហាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ UPR ដែលបើកធ្វើជារៀងរាល់ 4 ឆ្នាំម្ដងបានចាប់ផ្ដើមកាលពីថ្ងៃទី 27 មករានៅទីក្រុងហ្សឺណែវកិច្ចប្រជុំលើកនេះមានរដ្ឋចំនួន 14 ដែលត្រូវឡើងការពីរបាយការណ៍សិទ្ធិមនុស្សរបស់ខ្លួនក្នុងនោះក៏មានកម្ពុជាដែរលោកសំរងស៊ីមេដឹកនាំបកប្រឆាំងក៏បានអះអាងថាលោកនឹងទៅចូលរួមស្ដាប់របាយការណ៍នេះអង្គការសិទ្ធិមនុស្សក្នុងស្រុកបានដាក់របាយការណ៍ស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាជូនទៅ UPR រួចហើយរបាយការណ៍សិទ្ធិមនុស្សនៅកម្ពុជាត្រូវបានស្រអាប់យ៉ាងខ្លាំងដោយសារតែអំពើហិង្សារយៈពេលចុងក្រោយនេះព្រឹត្តិការណ៍បង្ក្រាបទៅលើបាតុកម្មកម្មករដែលបណ្ដាលឲ្យមានមនុស្សស្លាប់ 4 នាក់របួសរាប់សិបនាក់និងការចាប់ខ្លួន 23 នាក់ព្រមទាំងការរឹតបន្តឹងសេរីភាពសម្ដែងមតិរយៈពេលចុងក្រោយនេះគឺជាចំណោទធំធេងអំពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាដែលរដ្ឋាភិបាលទំនងជាពិបាកនឹងការពារជំវិញរឿងរ៉ាវរបស់សាលាក្តីខ្មែរក្រហមមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់អង្គការសហប្រជាជាតិពាក់ព័ន្ធនឹងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលគេស្គាល់ថាតុលាការកាត់ទោសមេខ្មែរក្រហមបានជួបប្រជុំដោយបិទទ្វារកាលពីថ្ងៃទី 27 មករានៅទីក្រុងភ្នំពេញលទ្ធផលនៃកិច្ចប្រជុំដែលរដ្ឋាភិបាលកម្ពុជាប្រកាសថ្ងៃទី 28 មករានេះបង្ហាញថាកម្ពុជានិងអង្គការសហប្រជាជាតិបានឯកភាពបន្តកិច្ចសហប្រតិបត្តិការជាមួយគ្នាលើរាល់បញ្ហាពាក់ព័ន្ធ
និងតុលាការខ្មែរក្រហមភាគីទាំងពីរក៏បានបង្ហាញពីការតាំងចិត្តក្នុងការជំនះនៅបញ្ហាប្រឈមផ្នែកថវិកាដែលតុលាការចម្រុះកំពុងជួបប្រទះលីមេងហួររាយការណ៍ សេចក្តីថ្លែងការណ៍រួមដែលបានចេញផ្សាយនៅថ្ងៃ28មករានេះបង្ហាញថាតំណាងរដ្ឋាភិបាលនិងគណៈប្រតិភូជាន់ខ្ពស់អង្គការសហប្រជាជាតិបានឯកភាពបន្តកិច្ចសហប្រតិបត្តិការជាមួយគ្នាលើរាល់បញ្ហាពាក់ព័ន្ធទៅនឹងសាលាក្តីកាត់ទោសមេដឹកនាំខ្មែរក្រហមនិងបានគូបញ្ជាក់នៅការបដិញ្ញាចិត្តរបស់ខ្លួនសារជាថ្មីក្នុងការបញ្ចប់នីតិរដ្ឋភាពលើអំពើឃោរឃៅដែលបានកើតឡើងក្នុងអតីតរបបខ្មែរក្រហម ភាគីទាំងពីរបានបង្ហាញពីការតាំងចិត្តក្នុងការជំនះនៅបញ្ហាប្រឈមផ្នែកថវិកាដែលសាលាក្តីចម្រុះកំពុងជួបប្រទះដើម្បីជៀសវាងការពន្យាពេលណាមួយក្នុងនីតិវិធីតុលាការនិងធានាឲ្យបាននៅសុខុមាលភាពរបស់បុគ្គលិកទាំងភាគីជាតិនិងអន្តរជាតិលោកសុកអានបានឯកភាពថារដ្ឋាភិបាលកម្ពុជានឹងមានលទ្ធភាពផ្ដល់ថវិកាចំនួន$1 លាន$100,000សម្រាប់បើកប្រាក់ខែជូនដល់មន្ត្រីបុគ្គលិកភាគីជាតិរួមទាំងចៅក្រមព្រះរាជអាជ្ញាផងដែរសម្រាប់ត្រីមាសទី1ឆ្នាំ2014 កម្ពុជាគាំទ្រលើគម្រោងសំណើបច្ចុប្បន្នរបស់គណៈកម្មការទី5នៃមហាសន្និបាតក្នុងកិច្ចប្រជុំរបស់ខ្លួននៅអំឡុងខែមីនាឆ្នាំ2014ខាងមុខដើម្បីអនុម័តលើការផ្ដល់ឧបត្ថម្ភធនដល់សាលាក្តីខ្មែរក្រហមដែលបានមកពីវិភាគទានទៀងទាត់របស់អង្គការសហប្រជាជាតិចំណែកគណៈប្រតិភូជាន់ខ្ពស់របស់អង្គការសហប្រជាជាតិបានឯកភាពថាលោក David Safer នឹងខិតខំប្រឹងប្រែងជាអតិបរមាដោយធ្វើការងារជាមួយតំណាងរដ្ឋាភិបាលកម្ពុជាដើម្បីគៀងគរជំនួយហិរញ្ញវត្ថុសម្រាប់បង្គ្រប់ថវិកាភាគីជាតិនៃសាលាក្តីខ្មែរក្រហមនៅក្នុងឆ្នាំ2014នេះ ថវិកាសម្រាប់ភាគីជាតិនៅឆ្នាំ2014ត្រូវបានលោកនេតភក្ត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមបញ្ជាក់ថាភាគីកម្ពុជាត្រូវការចំនួន$6.4 លានរីឯគម្រោងថវិកាសម្រាប់សាលាក្តីខ្មែរក្រហមនៅឆ្នាំ2014និងឆ្នាំ2015គឺភាគីជាតិនិងអន្តរជាតិត្រូវការចំនួនជាង$51 លានលោកនេតភក្ត្រាបញ្ជាក់ថានៅពេលសប្តាហ៍ថ្ងៃសាលាក្តីខ្មែរក្រហមកំពុងធ្វើកិច្ចការសំខាន់ពីរគឺទី1 អង្គជំនុំជម្រះសាលាដំបងកំពុងរៀបចំសរសេរសារក្រមលើសំណុំរឿង002ដំណាក់កាលទី1ដែលគ្រោងនឹងប្រកាសនៅពាក់កណ្ដាលឆ្នាំនេះនិងកិច្ចការទី2តុលាការត្រៀមនឹងរៀបចំសវនាការកាត់ទោសមេដឹកនាំខ្មែរក្រហមចាស់ជរាលោកខៀវសំផននិងលោកនួនជាក្នុងសំណុំរឿង002ដំណាក់កាលទី2ក៏ប៉ុន្តែមិនទាន់កំណត់ពេលវេលាជាក់លាក់នៅឡើយទេ ប្រទេសទីម៉័រខាងកើតឬទីម៉័រឡេសនឹងបើកស្ថានទូតនៅកម្ពុជាក្នុងឆ្នាំ2014នេះបើយោងតាមលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាដែលបានប្រាប់វិទ្យុបារាំងនៅល្ងាចថ្ងៃអង្គារនេះលោកកុយគួងបានបញ្ជាក់ថាការបើកស្ថានទូតរបស់ទីម៉័រប្រចាំនៅកម្ពុជាគឺដើម្បីរឹតចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរឹងមាំបន្ថែមទៀត ចំណែកប្រទេសអូស្ត្រាលីក្រុងនឹងបង្កើតឲ្យមានការហោះហើរត្រង់ពីខេត្តសៀមរាបនិងពីទីក្រុងមែលប៊ននៅក្នុងឆ្នាំ2014នេះជាការបង្កើតឡើងក្នុងគោលបំណងដើម្បីជាផ្នែកមួយនៃការបង្កើនចំនួនភ្ញៀវទេសចររវាងប្រទេសទាំងពីរថ្លែងនៅក្នុងសន្និសីទកាលពីថ្ងៃច័ន្ទលោកថោមខុនរដ្ឋមន្ត្រីក្រសួងទេសចរបានឲ្យដឹងថាកម្ពុជាក៏ក្រុងនឹងបង្កើតជើងហោះហើរជាមួយនឹងប្រទេសរុស្ស៊ីមជ្ឈិមបូព៌ាដូចជាប្រទេសអារ៉ាប់និងបណ្ដាប្រទេសមួយចំនួននៅទ្វីបអាហ្វ្រិកផងដែរនេះបើយោងតាមទីភ្នាក់ងារព័ត៌មានកម្ពុជា AKP ពេលរឿងកម្មកររោងចក្រវិញបន្ទាប់ពីអំពើហិង្សាជាបន្តបន្ទាប់រហូតបណ្ដាលឲ្យមានមនុស្សស្លាប់របួសនិងចាប់ខ្លួនមកការជជែកចរចាដោយសន្តិវិធីកំពុងតែប្រព្រឹត្តទៅរវាងភាគីពាក់ព័ន្ធដែលរួមមានដូចជាក្រុមសហជីពជាតិនិងអន្តរជាតិអ្នកបញ្ជាទិញរាជរដ្ឋាភិបាលព្រមទាំងសហគមន៍នយោជកនេះបើយោងតាមលោកអាត់ថុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករនៅថ្ងៃអង្គារនេះដែលបានបញ្ជាក់ថាការជជែកគ្នាកំពុងតែមានដំណើរការទៅមុខតែយ៉ាងណាប្រសិនបើនៅតែគ្មានដំណោះស្រាយការតវ៉ានឹងកើតមានជាថ្មីសូមស្ដាប់រិទ្ធម៉ូនីកា ក្រុមសហជីពរដ្ឋាភិបាលថៅកែរោងចក្រនិងអ្នកបញ្ជាទិញនៅពេលនេះកំពុងអង្គុយចោទដាក់បញ្ហាលើតុដើម្បីជជែកគ្នាលោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃអង្គារទី28មករានេះថាដំណើរការដោះស្រាយបញ្ហាកម្មករហាក់មានការជឿនលឿនទៅមុខច្រើនប្រធានសហជីពរូបនេះបានបញ្ជាក់ប្រាប់ថាអ្នកបញ្ជាទិញបរទេសបានប្រាប់ពីចំហថាពួកគេមានចេតនាចង់ដោះស្រាយចរចាបង្កើនប្រាក់ឈ្នួលដល់កម្មករ
ប៉ុន្តែនៅពេលនេះបញ្ហាស្ថិតត្រង់រដ្ឋាភិបាលនិងសមាគមនយោជកដែលអ្នកទាំងពីរមិនទាន់បានបង្ហាញចំហច្បាស់លាស់នៅឡើយតែយ៉ាងណាលោកអាធុនបានបន្តថាអ្នកពាក់ព័ន្ធទាំងពីរនេះហាក់បន្ទន់ចំហដែលដំបូងការជជែកគ្នាមានភាពតឹងមាត់តឹងកយ៉ាងខ្លាំងទាក់ទងទៅនឹងបញ្ហាបង្កើនប្រាក់ឈ្នួលនេះក្រៅពីបញ្ហាដំឡើងប្រាក់ឈ្នួលលោកអាធុនបញ្ជាក់ថាសហជីពក៏កំពុងដោះស្រាយទាមទារឲ្យមានសំណងដល់ជនរងគ្រោះនិងការដោះលែងសកម្មជន23រូបដែលត្រូវចាប់ខ្លួនកាលពីដើមខែមករាផងដែរក្រុមសហជីពនឹងបន្តតាមដានស្ថានភាពនិងធ្វើការជាប់ជាមួយអ្នកបញ្ជាទិញនិងសហជីពអន្តរជាតិហើយប្រសិនបើការជជែកគ្នារវាងភាគីអ្នកពាក់ព័ន្ធទាំងឡាយចាប់សពគ្រប់នៅតែមិនមានដំណោះស្រាយលោកអាធុនបញ្ជាក់ថាគម្រោងកោតកម្មនឹងបន្តកើតមានជាថ្មីការជជែកពិភាក្សាដែលលោកថាត្រូវការពេលវេលាមួយចំនួនតែមិនអស់បន្លាយដល់ដំណាច់ខែមិនិនានោះទេសូមរំលឹកថាកាលពីថ្ងៃអាទិត្យទី26មករាឆ្នាំ2014នៅក្នុងការតវ៉ាដំឡើងប្រាក់ឈ្នួលអបបរមាដល់កម្មករចំនួន$160និងការទាមទារឲ្យដោះលែងសកម្មជន23រូបមានការប៉ះទង្គិចមួយបានកើតឡើងបណ្ដាលឲ្យមនុស្ស10នាក់រងរបួសប៉ុន្តែមេដឹកនាំសហជីពកម្មករនិងសមាគមនិយោជិតទាំងអស់សុទ្ធតែបានប្រកាសអំពីការធ្វើបាតកម្មបន្តទៀតរហូតទាល់តែពួកគេទទួលបានដំណោះស្រាយតាមការទាមទារប្រជាជនភូមិទឹកសាបឃុំផ្លូវមាសស្រុករតនមណ្ឌលខេត្តបាត់ដំបងបានតវ៉ាជាថ្មីទៀតទាក់ទងទៅនឹងបញ្ហាដីធ្លីរបស់ខ្លួនដែលមិនទាន់ដោះស្រាយសំណងស្រេចបាច់ការឈូសឆាយធ្វើទំនប់ដោយក្រុមហ៊ុនចិននៅឯឃុំផ្លូវមាសខេត្តបាត់ដំបងបានធ្វើឲ្យប៉ះពាល់ដល់ដីចម្ការនិងដីភូមិសរុបប្រមាណជា3000ហិកតារបស់អ្នកភូមិចំនួន4តែភូមិទឹកសាបទទួលរងគ្រោះច្រើនជាងគេដោយប្រជាពលរដ្ឋរងគ្រោះមានចំនួន75គ្រួសារក្នុងចំណោម100គ្រួសារដែលរងគ្រោះអ្នកស្រីឈុំសុផានរីតំណាងអ្នកភូមិទឹកសាបបានឲ្យដឹងថាសំណងដែលត្រូវផ្ដល់ជូនអ្នកភូមិមានចំនួនតិចតួចដែលអ្នកភូមិមិនអាចទទួលយកបានចំណែកឯលោកជឹមមេងលីដែលជាមន្ត្រីស៊ើបអង្កេតសិទ្ធិមនុស្សរបស់សមាគមអាត់ហុកបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាបញ្ហាលើដីធ្លីនេះបានកើតឡើងតាំងពីមុនការបោះឆ្នោតខែកក្កដាឆ្នាំ2013តែបានស្ងប់ស្ងាត់ទៅវិញដោយក្រុមហ៊ុនមិនបានបន្តសកម្មភាពអ្វីនោះទេប៉ុន្តែបញ្ហានេះបានផ្ទុះឡើងកាលពីប្រហែលថ្ងៃមុននេះគឺកាលពីថ្ងៃទី24មករាពេលដែលក្រុមហ៊ុនបានយកគ្រឿងចាក់ឈូសឆាយលើដីមានបញ្ហាដែលកំពុងតែមានការតវ៉ាសូមឲ្យមានសំណងសមរម្យមន្ត្រីសង្គមស៊ីវិលដែលតាមដានលើបញ្ហាដីធ្លីនៅក្នុងខេត្តបាត់ដំបងនេះបានបញ្ជាក់ថាប្រជាជនមិនជំទាស់ទៅនឹងការអភិវឌ្ឍនោះទេប៉ុន្តែពួកគេសូមឲ្យមានសំណងសមស្របប្រធានក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនៅថ្ងៃទី28មករានេះបានសរសេរលិខិតផ្ញើជូនប្រធានសាលាដំបងរាជធានីភ្នំពេញដើម្បីស្នើសុំសួរសុខទុក្ខសកម្មជនសិទ្ធិមនុស្សនិងកម្មករ23នាក់ដែលកំពុងតែជាប់នៅក្នុងពន្ធនាគារក្រោមការចាប់ប្រកាន់ថាបានបង្កអំពើហិង្សាកាលពីពេលកន្លងមកនៅមិនទាន់មានការសម្រេចយ៉ាងណាទេពីសាលាដំបងរាជធានីភ្នំពេញខ្ញុំសូមបញ្ចប់ព័ត៌មានក្នុងប្រទេសពីគណៈបកសង្គ្រោះជាតិដដែលទោះបីជាកំពុងតវ៉ាជំទាស់នឹងលទ្ធផលបោះឆ្នោតជាតិកាលពីខែកក្កដាឆ្នាំ2013ក៏ដោយតែគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងបានសម្រេចថានឹងចូលរួមការបោះឆ្នោតជ្រើសតាំងសមាជិកក្រុមប្រឹក្សាខេត្តរាជធានីក្រុងស្រុកខណ្ឌនៅថ្ងៃទី18ឧសភាឆ្នាំ2014ជាការបោះឆ្នោតដោយអសកលពលគឺមានតែសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងសរុប 11459 នាក់ប៉ុណ្ណោះជាអ្នកបោះឆ្នោតដើម្បីជ្រើសតាំងសមាជិកក្រុមប្រឹក្សាខេត្តរាជធានីក្រុងស្រុកខណ្ឌអាណត្តិទី2សរុបចំនួន 3424 នាក់លីមេងហួររាយការណ៍ម្ដងទៀតអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយ៉ែមពញ្ញរិទ្ធបានបញ្ជាក់នៅព្រឹកថ្ងៃ28មករាថាគណៈបកប្រឆាំងដែលកំពុងតវ៉ាជំទាស់ទៅនឹងលទ្ធផលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាពេលនេះបានសម្រេចថានឹងចូលរួមការបោះឆ្នោតជ្រើសតាំងសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកនិងក្រុមប្រឹក្សាខណ្ឌនៅថ្ងៃទី18ខែឧសភាឆ្នាំ2014ទោះបីជាពេលនេះគណៈបក្សសង្គ្រោះជាតិទាមទារឲ្យកែតម្រង់ការបោះឆ្នោតជាពិសេសបដូរកោជបក៏ដោយប៉ុន្តែលោកយ៉ែមពញ្ញរិទ្ធបញ្ជាក់ថាការបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សានៅថ្ងៃ18ឧសភាធ្វើឡើងតាមបែបអសកលដែលមានតែក្រុមប្រឹក្សាឃុំសង្កាត់ជាអ្នកបោះឆ្នោតគឺមិនចោទជាបញ្ហាដោយការបោះឆ្នោតសកលដែលប្រជាពលរដ្ឋចូលរួមកន្លងមកនោះឡើយដោយឡែកសម្រាប់គណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចច្បាស់ណាស់ថានឹងចូលរួមការបោះឆ្នោតនៅថ្ងៃ18ឧសភាខណៈដែលគណៈបកហ៊ុនស៊ិនប៉ិចនិងគណៈបកជាតិនិយមដែលទើបតែផ្ដាច់សម្ព័ន្ធភាពនឹងគ្នាកាលពីថ្ងៃ13មករាមិនទាន់ច្បាស់ថានឹងចូលរួមការបោះឆ្នោតនោះឬយ៉ាងណាទេកោជបកាលពីថ្ងៃ23មករាបានជូនដំណឹងពីការបដិឆេទទទួលពាក្យសុំចុះបញ្ជីគណៈបកនយោបាយចូលឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនចូលឈ្មោះបោះឆ្នោត
ជ្រើសតាំងក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌចាប់ពីថ្ងៃទី27ខែកុម្ភៈបញ្ចប់នៅថ្ងៃទី3មីនាការបោះឆ្នោតជាកញ្ចប់ដើម្បីជ្រើសតាំងសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនឹងធ្វើឡើងនៅថ្ងៃទី18ឧសភាឆ្នាំ2014គឺមានតែសមាជិកក្រុមប្រឹក្សាឃុំសង្កាត់សរុបចំនួន 11,459 នាក់ប៉ុណ្ណោះជាអ្នកបោះឆ្នោតក្នុងនោះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី3កាលពីឆ្នាំ2012គឺគណៈបកប្រជាជនកម្ពុជាមាន 8,292 នាក់គណៈបកសំរងស៊ីមាន 2,155 នាក់គណៈបកសិទ្ធិមនុស្សមាន 800 នាក់គណៈបកហ៊ុនស៊ិនប៉ិចមាន 151 នាក់គណៈបកជាតិនិយមមាន 52 នាក់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ 8 នាក់និងគណៈបកសញ្ជាតិកម្ពុជាមាន 1 នាក់សូមបញ្ជាក់ថាបច្ចុប្បន្ននៅកម្ពុជាមានរាជធានី1ខេត្តចំនួន24ក្រុង26ស្រុកចំនួន159និងខណ្ឌចំនួន12ខ្ញុំសូមជម្រាបពីព័ត៌មានអន្តរជាតិពេញម្ដងដោយផ្ដើមចេញពីជប៉ុនរដ្ឋមន្ត្រីក្រសួងអប់រំជាតិជប៉ុនបានប្រកាសឲ្យដឹងនៅថ្ងៃអង្គារនេះថាបញ្ហាចំនួនដណ្ដើមកោះជាមួយប្រទេសជិតខាងគឺចិននិងកូរ៉េខាងត្បូងនឹងត្រូវដាក់បញ្ចូលទៅក្នុងកម្មវិធីសិក្សាដើម្បីឲ្យសិស្សានុសិស្សជប៉ុនដឹងអំពីកម្មសិទ្ធិដែលមិនអាចប្រកែកបានដែលជប៉ុនមានទៅលើកោះទាំងនេះប៉ុន្តែកូរ៉េខាងត្បូងបានចេញមុខភ្លាមៗមកជំទាស់ទៅនឹងសេចក្តីសម្រេចនេះសូមស្ដាប់សេងឌីណានៅក្នុងវិស័យអប់រំវាគឺជារឿងធម្មតាដែលប្រទេសមួយត្រូវបង្រៀនក្មេងជំនាន់ក្រោយឲ្យដឹងច្បាស់អំពីបូរណភាពទឹកដីរបស់ខ្លួននេះគឺជាការថ្លែងរបស់លោក Hakubun Shimomura រដ្ឋមន្ត្រីក្រសួងអប់រំជប៉ុននៅក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃអង្គារនេះមន្ត្រីក្រសួងអប់រំជប៉ុនបានបញ្ជាក់លម្អិតប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP ថាសិភៅសិក្សាថ្នាក់វិទ្យាល័យនិងអនុវិទ្យាល័យនឹងត្រូវមានការកែប្រែដោយដាក់បញ្ចូលជំពូកដែលពន្យល់ថាប្រជុំកោះ Senkaku គឺជាកម្មសិទ្ធិរបស់ជប៉ុនប្រជុំកោះ Senkaku ដែលចិនកំពុងទាមទារហើយដោយប្រើឈ្មោះថា Tiaoyu ប្រជុំកោះ Tekishima ដែលកំពុងជាប់ជំនួសជាមួយនឹងកូរ៉េខាងត្បូងក៏ត្រូវបញ្ចូលទៅក្នុងសិភៅសិក្សានេះផងដែរហើយបច្ចុប្បន្ននេះប្រជុំកោះ Tekishima កំពុងស្ថិតក្រោមការកាន់កាប់របស់កូរ៉េខាងត្បូងក្រោមឈ្មោះថាប្រជុំកោះដុកដូនៅក្នុងសិភៅសិក្សាដែលនឹងត្រូវដាក់ឲ្យប្រើប្រាស់ចាប់ពីឆ្នាំ2016ខាងមុខនេះទៅប្រជុំកោះដុកដូឬ Tekishima ត្រូវបានពិពណ៌នាថាជាប្រជុំកោះដែលត្រូវបានកូរ៉េខាងត្បូងកាន់កាប់ដោយខុសច្បាប់ភ្លាមនៅថ្ងៃអង្គារនេះក្រសួងការបរទេសកូរ៉េខាងត្បូងបានកោះហៅឯកអគ្គរដ្ឋទូតជប៉ុនប្រចាំទីក្រុងសេអ៊ូលឲ្យមកជួបដើម្បីធ្វើការតវ៉ាជាផ្លូវការចំពោះសៀវភៅសិក្សាថ្មីនេះនៅក្នុងសេចក្តីថ្លែងការណ៍មួយផ្សេងទៀតក្រសួងការបរទេសកូរ៉េខាងត្បូងបានព្រមានថានឹងចាត់វិធានការតបតវិញប្រសិនបើជប៉ុនមិនព្រមដកបញ្ហាប្រជុំកោះដុកដូចេញពីសៀវភៅសិក្សាថ្មីនេះទេនៅក្នុងពេលនេះតំណែងរវាងជប៉ុននិងប្រទេសជិតខាងកំពុងតែស្ថិតនៅក្នុងភាពចម្រូងចម្រាសខ្លាំងស្រាប់ជាពិសេសគឺចាប់តាំងពីពេលដែលលោក Shinzo Abe នាយករដ្ឋមន្ត្រីជប៉ុនបានធ្វើដំណើរទៅគោរពវិញ្ញាណក្ខន្ធនៅវិហារ Yasukuni កាលពីខែធ្នូការកែប្រែសៀវភៅសិក្សាដោយដាក់បញ្ចូលបញ្ហាចំនួនប្រជុំកោះនៅពេលនេះវាប្រកាសជានឹងធ្វើឲ្យតំណែងរវាងជប៉ុននិងប្រទេសជិតខាងកាន់តែត្រូវធ្លាក់ដណ្ដាបមួយកម្រិតថែមទៀតរដ្ឋមន្ត្រីមួយរូបរបស់តៃវ៉ាន់នឹងធ្វើដំណើរទៅបំពេញទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសចិនដីគោកនៅខែកុម្ភៈគឺជាដំណើរទស្សនកិច្ចផ្លូវការដែលមិនធ្លាប់មាននៅក្នុងរយៈពេលប្រមាណជា60ឆ្នាំកន្លងទៅនេះចំណែកនៅក្នុងប្រទេសថៃរដ្ឋាភិបាលថៃទទូចចង់ឲ្យមានការបោះឆ្នោតតំណាងរាស្ត្រនៅថ្ងៃអាទិត្យ2កុម្ភៈតាមការគ្រោងទុកបើទោះបីជាគណៈកម្មការបោះឆ្នោតទាមទារឲ្យពន្យាពេលសូមរំលឹកជូនថានៅថ្ងៃច័ន្ទម្សិលមិញគណៈកម្មការបោះឆ្នោតបានសម្រេចយល់ព្រមលើកពេលបោះឆ្នោតសភាមុនកាលកំណត់ឲ្យបានយ៉ាងហោចណាស់មួយខែទៀតដែរការសម្រេចនេះធ្វើឡើងបន្ទាប់ពីមានការប៉ះទង្គិចហិង្សាកាលពីថ្ងៃអាទិត្យនៅការិយាល័យបោះឆ្នោតមួយកន្លែងក្នុងទីក្រុងបាងកកធ្វើឲ្យបាតុករម្នាក់ស្លាប់និង12នាក់ផ្សេងទៀតរងរបួសតាំងពីមានការតវ៉ាប្រឆាំងរដ្ឋាភិបាលថៃមកការប៉ះទង្គិចហិង្សាបានសម្លាប់មនុស្ស10នាក់មកហើយយើងក្រឡេកមកមើលអង្គការសហប្រជាជាតិវិញក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទាមទារឲ្យឈប់បង់ប្រាក់ដល់ក្រុមភេរវជនជាថ្នូរនឹងចំណាត់ខ្មាំងនៅថ្ងៃច័ន្ទម្សិលមិញនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានទាមទារឲ្យមានការបញ្ឈប់សកម្មភាពបង់ប្រាក់ថ្នូរដល់ក្រុមភេរវជននានាដើម្បីដោះដូរចំណាត់ខ្មាំងដោយដែលប្រទេសមួយចំនួនធ្លាប់បានធ្វើក្នុងពេលកន្លងមកនោះក្នុងការដោះដូរចំណាត់ខ្មាំងនេះក្រុមជ្រុលនិយមដែលចាប់មនុស្សមកធ្វើជាចំណាត់ខ្មាំងប្រមូលបានប្រាក់ចំណូលជាង$100 លានមកហើយព្រំសឿនសូលីណារីកា
សម្រាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិការបង់ប្រាក់ធ្នូដើម្បីដោះដូរចំណាប់ខ្មាំងគឺជាសកម្មភាពផ្ដល់ប្រាក់កាសឲ្យដល់ក្រុមភេរវជនវាជាការលើកទឹកចិត្តដល់ក្រុមជ្រុលនិយមនានាឲ្យបន្តសកម្មភាពចាប់មនុស្សធ្វើជាចំណាប់ខ្មាំងបន្តទៅទៀតនៅថ្ងៃច័ន្ទម្សិលមិញក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រទេសអង់គ្លេសបានលើកបង្ហាញគម្រោងស្ដីពីការបញ្ឈប់សកម្មភាពបង់ប្រាក់ដល់ក្រុមភេរវជនឬក៏ដល់ក្រុមជ្រុលនិយមផ្សេងៗដើម្បីជាធ្នូដោះលែងចំណាប់ខ្មាំងមកវិញនេះយោងតាមអង់គ្លេសជាង3ឆ្នាំកន្លះមកនេះក្រុមជ្រុលនិយមជាច្រើនឬក៏ក្រុមភេរវជនជាច្រើនដែលជាប់ពាក់ព័ន្ធនឹងក្រុមអាល់កៃដាបានទទួលចំណូលផ្ទាល់ខ្លួនប្រមាណ$105 លានមកហើយរីឯអាមេរិកវិញបានវិតម្លៃថាក្នុងរវាង10ឆ្នាំមកនេះក្រុមជ្រុលនិយមបានទទួលប្រាក់ចំណូលប្រមាណ$120 លានរួចមកហើយកន្លងមកស្របតាមសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិអនុម័តក្នុងឆ្នាំ2001ប្រទេសជាច្រើនបានសម្រេចថាលែងផ្ដល់ប្រាក់ធ្នូនិងចំណាប់ខ្មាំងដល់ក្រុមភេរវជនទៀតហើយសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិក្រុងឲ្យប្រទេសសមាជិកខ្លួនទាំងអស់ធ្វើយ៉ាងណាហាមឃាត់ក្រុមភេរវជនមិនឲ្យទទួលប្រាក់ធ្នូទោះដោយផ្ទាល់ឬក៏ដោយប្រយោលក្តីសេចក្តីសម្រេចនេះក៏ហាមមិនឲ្យរដ្ឋាភិបាលប្រទេសនានាព្រមចុះចាញ់ដោយផ្ដល់ប្រយោជន៍នយោបាយណាមួយដល់ក្រុមភេរវជនផងដែរបារាំងធ្លាប់បានសន្យាថាលែងផ្ដល់ប្រាក់ធ្នូដោះដូរចំណាប់ខ្មាំងដល់ក្រុមជ្រុលនិយមទៀតហើយប៉ុន្តែឆ្នាំមុនបារាំងបានបដិសេធការចាប់ប្រកាន់របស់អ្នកការទូតអាមេរិកមួយរូបដែលបានអះអាងថារដ្ឋាភិបាលក្រុងប៉ារីសបានផ្ដល់ប្រាក់$17 លានដើម្បីសម្រួលការដោះលែងចំណាប់ខ្មាំងបារាំង3រូបនៅប្រទេសនីហ្សេសារព័ត៌មាន Reuters បានស្រង់របាយការណ៍រដ្ឋាភិបាលនីហ្សេដែលបានលើកឡើងថាក្រុមឧទាមអ៊ីស្លាមបូកូអារ៉ាំបានទទួលប្រយោជន៍ប្រមាណ$3.150,000ពីអាជ្ញាធរបារាំងនិងពីអាជ្ញាធរកាមេរុនកាលពីខែមេសាឆ្នាំ2013ហើយក្រុមនេះបានដោះលែងចំណាប់ខ្មាំងបារាំង7រូបប្រធានាធិបតីអេស៊ីបធ្លាក់ពីតំណែងលោកម៉ូហាម៉េតម៉ាក់ស៊ីនឹងត្រូវចូលទៅកាន់តុលាការនៅថ្ងៃអង្គារនេះដោយលោកត្រូវបានចោទប្រកាន់ពីបទធ្វើការបះបោរប្រឆាំងទៅនឹងទាហានជើងខ្លាំងលោកមូស្នីមូបារ៉ាក់នៅក្នុងឆ្នាំ2011លោកម៉ាក់ស៊ីត្រូវបានទម្លាក់ចេញពីតំណែងដោយក្រុមយោធានៅក្នុងខែកក្កដាហើយលោកត្រូវបានតុលាការចោទប្រកាន់ពីបទសម្លាប់សកម្មជនបកប្រឆាំងក្នុងអំឡុងពេលលោកកាន់អំណាចហើយលោកក៏កំពុងតែប្រឈមមុខទៅនឹងការចោទប្រកាន់ពីផ្សេងទៀតផងដែរនៅប្រទេសអ៊ុយក្រែននាយករដ្ឋមន្ត្រីអ៊ុយក្រែនលោកមីកូឡាអាហ្សារ៉ូបានប្រកាសលាលែងចេញពីតំណែងនៅថ្ងៃអង្គារនេះដើម្បីបញ្ជៀសបញ្ហាដែលអ៊ុយក្រែនរងនៅវិបត្តិដ៏ធ្ងន់ធ្ងរនិងរក្សាឯករាជ្យភាពនៅក្នុងប្រទេសនេះលោកនាយករដ្ឋមន្ត្រីអាហ្សារ៉ូបាននិយាយថាលោកបានធ្វើការសម្រេចចិត្តចុះចេញពីតំណែងនៅខណៈដែលរដ្ឋសភាបើកឲ្យមានការបោះឆ្នោតធ្វើកំណែទម្រង់និយាយពីជំនួបកំពូលសហភាពអឺរ៉ុបនិងរុស្ស៊ីដែលទំនងជាមានបញ្ហាអ៊ុយក្រែនដែរនោះគឺនៅមុនពេលនេះបន្តិចជំនួបកំពូលសហភាពអឺរ៉ុបនិងរុស្ស៊ីបានបើកធ្វើឡើងនៅទីក្រុង Brussels ប្រទេស Belgium នៅក្នុងជំនួបកំពូលថ្នាក់ដឹកនាំកំពូលរបស់សហភាពអឺរ៉ុបដូចជាលោក Herman Van Rompuy ប្រធានក្រុមប្រឹក្សាអឺរ៉ុបជាដើមបានជួបពិភាក្សាជាមួយលោកប្រធានាធិបតីរុស្ស៊ី Vladimir Putinយើងនឹងវិលមកលម្អិតពីរឿងនេះនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតវិទ្យុបារាំង AIC ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយអឹមរចនានៅថ្ងៃនេះរចនានឹងធ្វើបទសម្ភាសន៍ជាមួយនឹងលោកប៉ែនសមិទ្ធិប្រធានក្លឹបអ្នកកាសែតកម្ពុជាស្ដីពីការរើសអើងនិងប្រើប្រាស់អំពើហិង្សាលើអ្នកសារព័ត៌មានក្នុងអំឡុងពេលបំពេញការងារយកព័ត៌មានក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាបុប្ផានឹងចូលខ្លួនមកអន្តរាគមន៍ជុំវិញជំនួបកំពូលសហភាពអឺរ៉ុបនិងរុស្ស៊ីបើកធ្វើនៅក្នុងបរិយាកាសដ៏អាប់អួរបន្តមកទៀតគឺជានីតិបទចការរបស់ញឹមសុផលដែលនឹងលើកឡើងអំពីក្រុមមនុស្សស្រឡាញ់គ្នាដូចគ្នាមានគោលដៅធ្វើសមាហរណកម្មក្នុងសង្គមនិងនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិប្រវត្តិសាស្ត្រខ្មែររបស់វ៉ាន់ឌីកអ៊ុនដែលនឹងលើកឡើងអំពីការវាយប្រហារ3ដំណាក់កាលរបស់ខ្មែរក្រហមភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃអង្គារទី28មករានេះគឺលោកប៉ែនសមិទ្ធិប្រធានក្លឹបអ្នកកាសែតកម្ពុជាក្នុងកិច្ចសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិលោកប៉ែនសមិទ្ធិបានឲ្យដឹងថាការរើសអើងនិងប្រើប្រាស់កម្លាំងមកលើអ្នកកាសែតនៅកម្ពុជាកើតមានតាំងពីអំឡុងពេលក្រោយការបោះឆ្នោតមកម្លេះ
អំពើទាំងអស់នេះមិនបានផ្ដល់ផលល្អទៅដល់អ្នកធ្វើនិងប្រទេសជាតិនោះទេក្រៅពីនោះវាថែមទាំងបានបង្ហាញឲ្យឃើញទៀតថាសេរីភាពនៃការស្វែងរកព័ត៌មាននិងសេរីភាពនៃការបញ្ចេញមតិរបស់អ្នកសារព័ត៌មានបានធ្លាក់ចូលទៅក្នុងស្ថានភាពមិនល្អប្រធានក្លឹបអ្នកកាសែតកម្ពុជារូបនេះបានអំពាវនាវឲ្យគ្រប់ភាគីពាក់ព័ន្ធទាំងអស់ផ្ដល់ភាពយុត្តិធម៌ដល់អ្នកសារព័ត៌មាននិងទុកឱកាសដល់អ្នកកាសែតក្នុងការប្រម៉ែប្រមូលព័ត៌មានដោយគ្មានការរើសអើងសូមអញ្ជើញលោកអ្នកនាងស្ដាប់កិច្ចសម្ភាសន៍រវាងអមរជនាជាមួយនឹងលោកប៉ែនសមិទ្ធិដូចតទៅសូមជម្រាបសួរលោកប៉ែនសមិទ្ធិសូមជម្រាបសួរចាជាដំបូងខ្ញុំសូមអរគុណលោកដែលបានយល់ព្រមផ្ដល់កិច្ចសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិតាមខ្សែទូរស័ព្ទនៅថ្ងៃនេះលោកសមិទ្ធិថ្មីនេះអ្នកកាសែតទាំងខ្មែរទាំងបរទេសនៅកម្ពុជានឹងតែងតែជួបគ្រោះថ្នាក់ក្នុងពេលបំពេញភារកិច្ចនៅក្នុងការប៉ះទង្គិចរវាងបាតកោនិងកងកម្លាំងមានសមត្ថកិច្ចអ្នកកាសែតខ្លះត្រូវគណៈបកប្រឆាំងរើសអើងហើយខ្លះទៀតនឹងក៏ត្រូវសមត្ថកិច្ចវាយដំហើយនឹងរើបអូសសម្ភារៈដោយមិនព្រមបកគលមកឲ្យវិញជាដើមក្នុងនាមលោកជាប្រធានក្លឹបអ្នកកាសែតកម្ពុជាថាតើលោកប្រតិកម្មយ៉ាងម៉េចក្នុងរឿងនេះចា៎បាទរឿងនេះវាបានបង្ហាញឲ្យឃើញថាការប្រស្រ័យទាក់ទងជាមួយអ្នកកាសែតហ្នឹងគឺមានសភាពមិនល្អហើយខ្ញុំសូមធ្វើការកត់សម្គាល់ថាទស្សនវិជ្ជាបែបនេះបានកើតមានតាំងពីអំឡុងពេលក្រោយបោះឆ្នោតមកភ្លាមថាអ្នកកាសែតត្រូវបានគេធ្វើបាបត្រូវបានគេរើសអើងហើយវាជារូបភាពមួយក៏ដូចជាខ្លឹមសារមួយដែលបង្ហាញឲ្យឃើញថាសេរីភាពនៃការបញ្ចេញមតិរបស់យើងនេះត្រូវបានយល់ដោយភ័ន្តច្រឡំសម្រាប់មជ្ឈដ្ឋានជាច្រើននៅក្នុងប្រទេសកម្ពុជាដែលខ្ញុំគិតថាចាប់ពីពេលនេះទៅទាំងអាជ្ញាធរមានសមត្ថកិច្ចទាំងក្រមបាតកោដែលដើរតាមផ្លូវគួរតែមានការសម្លឹងមើលមកលើអ្នកកាសែតដោយក្រសែភ្នែកដែលវិជ្ជមានច្រើនជាងអ្វីដែលគេធ្លាប់បានគិតកន្លងមកការវិដំមកលើអ្នកកាសែតនៅក្នុងពេលបំពេញភារកិច្ចជាច្រើនលើកច្រើនសារបែបនេះលោកអាចវិតម្លៃដោយម្ដេចចំពោះវិស័យសារព័ត៌មាននៅកម្ពុជានៅពេលសប្តាហ៍ថ្ងៃកម្ពុជាដែលជាប្រទេសប្រកាន់យកលទ្ធិប្រជាធិបតេយ្យផងបាទខ្ញុំសូមធ្វើការបញ្ជាក់បន្តិចថាការប្រើហិង្សាមកលើអ្នកកាសែតនេះមិនមែនមានតែសមត្ថកិច្ចទេគឺក្រុមបាតកោក៏ប្រើហិង្សាមកលើអ្នកកាសែតជាហូរហែចា៎ដូច្នេះវាជារឿងមួយដែលមិនល្អមែនទែនហើយវាធ្វើឲ្យសេរីភាពនៃការស្វែងរកព័ត៌មានសេរីភាពនៃការបញ្ចេញមតិរបស់អ្នកកាសែតរបស់ប្រទេសយើងហ្នឹងវាធ្លាក់ចូលទៅក្នុងស្ថានភាពមួយដែលមិនល្អក្នុងខណៈដែលប្រទេសកម្ពុជាកំពុងជួបវិបត្តិដោយសពថ្ងៃនេះថាតើលោកមើលឃើញថាអ្នកកាសែតជួបការលំបាកយ៉ាងម៉េចខ្លះនៅក្នុងការបំពេញភារកិច្ចអ្នកកាសែតមានការលំបាកមែនទែនព្រោះថាភាគីមួយនៅក្នុងរឿងបាតកម្មនោះគាត់តែងតែមានបរិយាវិនិច្ឆ័យថាអ្នកកាសែតនេះឬអ្នកកាសែតនោះបានប្រកាន់យកនៅជំហរបែបនេះបែបនោះដែលផ្ទុយពីជំហររបស់គាត់អញ្ចឹងគាត់បង្កការលំបាកគាត់ប្រើហិង្សាគាត់ប្រើពាក្យពេចន៍ថ្មេះតេះដៀលហើយដែលទាំងអស់ហ្នឹងឯងវាមិនមានប្រយោជន៍សម្រាប់គាត់ទេគឺខ្លួនគាត់ផ្ទាល់គឺថាវាមិនមានប្រយោជន៍សម្រាប់ខ្លួនគាត់ផ្ទាល់ផងវាមិនមានប្រយោជន៍សម្រាប់ស្រុកទេសផងមិនមានប្រយោជន៍សម្រាប់ខ្លួនគាត់ផ្ទាល់យ៉ាងម៉េចបានន័យថាតែពេលគាត់ធ្វើបែបហ្នឹងជាមួយអ្នកសារព័ត៌មានគឺអ្នកសារព័ត៌មានគាត់ប្រុងប្រយ័ត្នគាត់ឃ្លានឆ្ងាយហើយវាធ្វើឲ្យសារនយោបាយឬមួយក៏ព័ត៌មានអំពីភាគីគាត់ហ្នឹងកាន់តែត្រូវបានសារប្រលាបទៅដោយសារថាអ្នកសារព័ត៌មានគាត់ខ្លាចគាត់រអាលគាត់មិនហ៊ានទៅចិត្តអញ្ចឹងវាធ្វើឲ្យបាត់បង់ទៅនៅប្រយោជន៍របស់គាត់នេះជារឿងសម្រាប់រូបគាត់ហើយសម្រាប់ប្រទេសជាតិវិញវាបង្ហាញឲ្យឃើញថាយើងមិនទាន់មានវប្បធម៌មួយល្អទេនៅពេលដែលយើងធ្វើបាតកម្មដើម្បីទាមទារប្រជាធិបតេយ្យយើងបែរជានាំគ្នាធ្វើបាបអ្នកកាសែតដែលជាក្រុមមួយ
តែសម្រាប់គ្រប់គ្រងប្រជាធិបតេយ្យ អ្វីទៅជាការអំពាវនាវរបស់លោកទៅកាន់អាជ្ញាធរមានសមត្ថកិច្ចក៏ដូចជាអ្នកគ្រប់គ្រងគណៈបកនានាជំវិញការរើសអើងការប្រើប្រាស់ហិង្សាឬរឹបអូសសម្ភារៈរបស់អ្នកកាសែតក្នុងពេលបំពេញភារកិច្ច បាទខ្ញុំសូមស្នើថាដំបូងបំផុតយើងត្រូវតែយុត្តិធម៌សម្រាប់អ្នកកាសែតគាត់មិនមានអីក្រៅពីម៉ាស៊ីនថតរូបឬមួយក៏បិទស្ទីឡូនៅជាប់ខ្លួនទេដូច្នេះគាត់មិនអាចធ្វើអីមួយដែលប៉ះពាល់ទៅដល់ប្រតិបត្តិការឬមួយប៉ះពាល់ទៅដល់ដំណើរបាតកម្មនឹងទេហើយម្យ៉ាងទៀតគឺថាកុំឲ្យមានបរិយាវិនិច្ឆ័យចំពោះគាត់បានន័យថាយើងទុកឲ្យគាត់នឹងមានឱកាសគ្រប់គ្រាន់ដើម្បីនឹងប្រមាណប្រមូលព័ត៌មានហើយប្រសិនណាបើយើងមិនពេញចិត្តទៅលើសេចក្តីរាយការណ៍ណាមួយដែលយើងគិតថាលំអៀងឬមិនត្រឹមត្រូវក្នុងការពិតយើងអាចនឹងតបតទៅនឹងអ្នកសារព័ត៌មាននោះតាមរបៀបដែលច្បាប់ទម្លាប់បានចែងហើយនឹងតាមរបៀបដែលអ្នកប្រជាធិបតេយ្យទីធ្វើគឺមិនត្រូវប្រើប្រាស់ហិង្សាឬមួយក៏អំពើមិនគប្បីអីពាក្យពេចន៍មិនគប្បីអីទៅលើពួកគាត់ទេបាទខ្ញុំស្នើទទូលថាសូមឲ្យកែប្រែរឿងនេះឡើងវិញដើម្បីកុំឲ្យគេឈ្មោះក៏ដូចជាផលប្រយោជន៍របស់យើងទាំងអស់គ្នាត្រូវបាត់បង់ក្រៅពីអំពាវនាវទៅកាន់អាជ្ញាធរនិងអ្នកគ្រប់គ្រងគណៈបកនានាចុះអ្នកកាសែតខ្លួនឯងវិញលោកអាចផ្ដល់ជាអនុសាសន៍ថាតើគួរប្រតិបត្តិខ្លួនយ៉ាងម៉េចក្នុងពេលបំពេញភារកិច្ចពិសេសក្នុងបាតកម្មដែលអាចនឹងឈានទៅដល់ការប៉ះទង្គិចណាមួយនោះជាធម្មតាយើងបាននឹងនិយាយពីអ្វីដែលថាយើងត្រូវការពីខ្លួនណាព្រោះថាប្រសិនណាបើយើងមិនទៅឈរថតរូបអញ្ចឹងវិធីគឺមានតែមួយទេគឺថាប្រសិនណាបើគឺអ្នកសារព័ត៌មានទាំងអស់គប្បីតែមានការប្រុងប្រយ័ត្នផ្ទាល់ខ្លួនតែប៉ុណ្ណឹងប៉ុន្តែប្រុងប្រយ័ត្នហ្នឹងក៏វាមានកម្រិតរបស់វាដែរព្រោះបើយើងប្រុងប្រយ័ត្នយើងមិនទៅចិត្តយើងធ្វើមិនបានរូបភាពនិងបានព័ត៌មានអញ្ចឹងរឿងសំខាន់គឺមិនមែនស្ថិតនៅលើអ្នកខ្សែប្រុងប្រយ័ត្នទេគឺស្ថិតនៅលើភាគីផ្សេងទៀតនៅក្នុងបាតកម្មនោះឯងដែលត្រូវតែគោរពហើយត្រូវតែសហការជាមួយអ្នកសារព័ត៌មានចាដោយអស់ពេលខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ទៅត្រឹមនេះសូមអរគុណលោកប៉ែនសមិទ្ធិដែលបានផ្ដល់កិច្ចសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកប៉ែនសមិទ្ធិជាប្រធានក្លឹបអ្នកកាសែតកម្ពុជាសូមអរគុណនិងសូមជម្រាបលាលោកវិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងអរគុណរចនាចំពោះបទសម្ភាសន៍អំបញ្ញមិញស្ដីពីការរើសអើងនិងប្រើប្រាស់អំពើហិង្សាទៅលើអ្នកសារព័ត៌មានក្នុងអំឡុងពេលបំពេញការងារយកព័ត៌មានព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅថ្ងៃនេះយើងមានអន្តរាគមន៍ពីឈៀងបុប្ផាដែលនឹងចូលខ្លួនមកឆ្លើយឆ្លងជំវិញជំនួបកម្ពុជាសហភាពអឺរ៉ុបនិងរុស្ស៊ីបើកធ្វើនៅក្នុងបរិយាកាសដ៏អាប់អួរជំរាបសួរបុប្ផាចាជំរាបសួរភារីចាបុប្ផានៅមុននេះបន្តិចជំនួបកម្ពុជាសហភាពអឺរ៉ុបនិងរុស្ស៊ីបានបើកធ្វើឡើងនៅឯទីក្រុង Brussels ប្រទេស Belgium នៅក្នុងជំនួបកម្ពុជាថ្នាក់ដឹកនាំកម្ពុជារបស់សហភាពអឺរ៉ុបមានដូចជាលោក Herman Van Rompuy ប្រធានក្រុមប្រឹក្សាអឺរ៉ុបជាដើមក៏បានជួបពិភាក្សាជាមួយនឹងលោកប្រធានាធិបតី Vladimir Putinបុប្ផាជំនុំកម្ពុជាអឺរ៉ុបនិងរុស្ស៊ីមិនទាន់បានចាប់ផ្ដើមស្រួលបួលផងប៉ុន្តែគេមើលឃើញថាវាកំពុងតែធ្វើឡើងនៅក្នុងភាពតានតឹងទៅហើយដោយសារតែវិបត្តិនយោបាយនៅអ៊ុយក្រែន
ចាភារីតានតឹងដោយសារតែភាគីម្ខាងបានចោទចង្អុលដាក់គ្នាថាបានលុកដៃចូលទៅក្នុងកិច្ចការនយោបាយផ្ទៃក្នុងរបស់ប្រទេសអ៊ុយក្រែនរហូតធ្វើឲ្យមានបាតកម្មហិង្សាសម្រាប់មនុស្សនៅប្រទេសអ៊ុយក្រែនសម្រាប់ទីក្រុងមូស្គូគឺសហភាពអឺរ៉ុបជាប្រភពដើមដែលបង្កឲ្យមានអស្ថិរភាពនយោបាយនៅប្រទេសអ៊ុយក្រែនពីព្រោះថាគឺអឺរ៉ុបនេះឯងដែលជាអ្នកអុចអាលឲ្យក្រុមប្រឆាំងនឹងធ្វើបាតកម្មប្រឆាំងទៅនឹងរដ្ឋាភិបាលស្របច្បាប់របស់លោកប្រធានាធិបតីអ៊ុយក្រែនបច្ចុប្បន្នត្រឹមថារំដល់ពេលនេះទីក្រុងមូស្គូគឺនៅតែបន្តគាំទ្រគ្មានវិវេលោកប្រធានាធិបតីអ៊ុយក្រែនយ៉ានូកូវិចដែលធ្លាប់បានបែកខ្នងដាក់សហភាពអឺរ៉ុបហើយត្រឡប់មកចុះកិច្ចព្រមព្រៀងជាមួយរុស្ស៊ីកាលពីខែវិច្ឆិកាកន្លងទៅនៅភាគីសហភាពអឺរ៉ុបវិញមេដឹកនាំនៅបណ្ដាប្រទេសអឺរ៉ុបបានសម្ដែងការថ្កោលទោសជាបន្តបន្ទាប់ទៅលើការបង្ក្រាបដ៏ហិង្សារបស់អាជ្ញាធរអ៊ុយក្រែនដែលបានសម្លាប់មនុស្សនិងធ្វើឲ្យរងរបួសនៅទីក្រុងគៀវកាលពីសប្តាហ៍មុនសហភាពអឺរ៉ុបធ្លាប់បានពន្យល់ពាក្យថាទីក្រុងមូស្គូអាចនៅពីក្រោយក្រុមអាជ្ញាធរអ៊ុយក្រែនហើយនឹងជាអ្នកញុះញង់ឲ្យអាជ្ញាធរបើកការបង្ក្រាបយ៉ាងហិង្សាទៅលើបាតកោអ៊ុយក្រែនដែលតាមពិតទៅភារីបានចុះថ្នល់ដើម្បីទាមទារឲ្យរដ្ឋាភិបាលអ៊ុយក្រែននឹងត្រឡប់ទៅចូលរួមជាមួយសហភាពអឺរ៉ុបក៏ប៉ុន្តែមិនមែនរុស្ស៊ីនោះទេបុប្ផាប៉ុន្តែបើទោះបីជាជំនួបកម្ពុជាសហភាពអឺរ៉ុបនិងរុស្ស៊ីគឺត្រូវប្រឈមនឹងភាពតានតឹងដោយសារតែអ៊ុយក្រែនប៉ុន្តែវិបត្តិអ៊ុយក្រែននឹងមិនមែនជាប្រធានបទសំខាន់ដែលគេលើកយកមកនិយាយនៅក្នុងជំនួបនេះទេនេះបើតាមការអះអាងរបស់ឯកអគ្គរដ្ឋទូតរុស្ស៊ីនៅក្នុងទីក្រុងប្រ៊ុយសែលភារីលោកឯកអគ្គរដ្ឋទូតរុស្ស៊ីបច្ចុប្បន្ននិយាយយ៉ាងដូចនេះមែនថាជំនួបនៅថ្ងៃនេះមិនមែនជាជំនួបដែលត្រូវនិយាយពីអ៊ុយក្រែនទេក៏ប៉ុន្តែអ្នកនាំពាក្យរបស់សហភាពអឺរ៉ុបវិញបានបញ្ជាក់ឲ្យថានៅក្នុងកិច្ចពិភាក្សានៅថ្ងៃនេះគេនឹងលើកឡើងពីបញ្ហាសមាហរណកម្មនៅក្នុងតំបន់អឺរ៉ុបដូច្នេះវាប្រកាសថាកិច្ចពិភាក្សានឹងត្រូវនិយាយដែលជាបំផុតពីវិបត្តិនយោបាយនៅប្រទេសអ៊ុយក្រែនហើយតាមអឺរ៉ុបគឺថាភាគីចូលរួមពលគឺរុស្ស៊ីនិងសហភាពអឺរ៉ុបតែម្ដងត្រូវធ្វើសារមួយនៅក្រៅជំនួបកំពូលនេះដើម្បីបញ្ជាក់ចំហរៀងៗខ្លួនរបស់ខ្លួនទៅលើវិបត្តិដែលកំពុងកើតមាននៅប្រទេសអ៊ុយក្រែនអញ្ចឹងបើគ្រាន់តែជាវិបត្តិនៅអ៊ុយក្រែនប៉ុណ្ណឹងធ្វើឲ្យសហភាពអឺរ៉ុបនិងរុស្ស៊ីមើលមុខគ្នាមិនចំឬក៏យ៉ាងណាដែរបុប្ផាភារីទំនាក់ទំនងល្អកករវាងសហភាពអឺរ៉ុបនិងរុស្ស៊ីនឹងគឺបានកើតមានតាំងតែពីយូរណាស់មកហើយគឺតាំងតែពីមុនមានផ្ទុះវិបត្តិនៅប្រទេសអ៊ុយក្រែនទៅទៀតរហូតមកគឺថាភាគីទាំងពីរអាចនិយាយគ្នាចុះសម្រុងគ្នាតែពីសំណុំរឿងបរទេសដូចជាវិបត្តិនៅស៊ីរីឬមួយក៏នុយក្លេអ៊ែររបស់អ៊ីរ៉ង់ក៏ប៉ុន្តែបើឲ្យនិយាយអំពីទំនាក់ទំនងទ្វេភាគីវិញគឺគ្មានតែម្ដងកិច្ចចរចាស្ដីពីទំនាក់ទំនងទ្វេភាគីជាយុទ្ធសាស្ត្ររវាងសហភាពអឺរ៉ុបនិងរុស្ស៊ីនឹងបានកប់ស្លាប់បាត់តាំងពីឆ្នាំ2008មកម្លេះគឺថាភាគីទាំងពីរនៅតែមិនទាន់ទុកចិត្តគ្នាទៅវិញទៅមកហើយនឹងធ្លាប់ថ្នាក់ចិត្តនឹងគ្នាទៅលើសំណុំរឿងជាច្រើនដូចជាសហភាពអឺរ៉ុបនឹងបានរិះគន់យ៉ាងខ្លាំងទៅលើរនាំងពន្ធគយរបស់រុស្ស៊ីទៅលើទំនិញដែលនាំចូលពីប្រទេសអឺរ៉ុបហើយសហភាពអឺរ៉ុបវិញគឺថាធ្លាប់បានគម្រាមប្តឹងរុស្ស៊ីទៅអង្គការពាណិជ្ជកម្មពិភពលោកចំណែកឯភាគីរុស្ស៊ីវិញគឺនៅតែបន្តសហភាពអឺរ៉ុបថាគ្មានចេតនាចង់ពន្លឿនកិច្ចចរចាស្ដីពីការលុបចោលនៅទិដ្ឋាការរបស់ពលរដ្ឋរុស្ស៊ីដែលចង់ចូលមកក្នុងសហភាពអឺរ៉ុបហើយនៅក្នុងពេលដែលទំនាក់ទំនងរវាងសហភាពអឺរ៉ុបនិងរុស្ស៊ីបានធ្លាក់ចុះល្អកកហើយនោះបញ្ហាអ៊ុយក្រែននឹងភារីក៏បានចូលមកបន្ថែមធ្វើឲ្យរុស្ស៊ីនិងអឺរ៉ុបនឹងមើលមុខគ្នាមិនចំទៀតតែដឹងថាសហភាពអឺរ៉ុបមិនសប្បាយចិត្តទេដែលរុស្ស៊ីនឹងបានអូសទាញអ៊ុយក្រែនរហូតធ្វើឲ្យអ៊ុយក្រែននឹងផ្អាកលែងចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងបង្កើតដៃគូយុទ្ធសាស្ត្រជាមួយនឹងសហភាពអឺរ៉ុបនៅកាលនោះរុស្ស៊ីគឺបានសន្យាផ្ដល់ប្រាក់កម្ចីប្រមាណ$15,000 លានដល់អ៊ុយក្រែនហើយក៏បានយល់ព្រមកាត់បន្ថយយ៉ាងច្រើនទៅលើតម្លៃឧស្ម័នដែលអ៊ុយក្រែននឹងត្រូវទិញពីរុស្ស៊ីត្រង់ថាសហភាពអឺរ៉ុបចង់ធ្វើកិច្ចព្រមព្រៀងមួយជាមួយនឹងអ៊ុយក្រែនពីព្រោះវាជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់សហភាពអឺរ៉ុបដែលចង់បង្កើតភាពជាដៃគូទាំងខាងនយោបាយផងហើយនិងពាណិជ្ជកម្មផងជាមួយនឹងប្រទេសនៅអឺរ៉ុបខាងកើតរួមមានអ៊ុយក្រែន ម៉ូលដាវី ហ្ស័រហ្ស៊ី អាមេនី អាហ្សេបៃយ៉ង់និងបេឡារុសដែលភាគច្រើនជាប្រទេសដែលធ្លាប់ស្ថិតនៅក្រោមអតីតសហភាពសូវៀតហើយតាំងតែពីមុនជំនួបបើកនៅថ្ងៃនេះទៀតភារីសហភាពអឺរ៉ុបនឹងធ្លាប់បានអះអាងថាចង់ឲ្យរុស្ស៊ីនឹងបកស្រាយឲ្យបានច្បាស់លាស់ពីសហភាពពន្ធគយដែលរុស្ស៊ីបានបង្កើតឡើងហើយដែលបើតាមសហភាពអឺរ៉ុបគឺរុស្ស៊ីនឹងមានចេតនាមានមហិច្ឆតាចង់ត្រឡប់ទៅរកសហភាពសូវៀតគឺចង់ប្រមូលអតីតរដ្ឋនៅក្នុងសហភាពសូវៀតនឹងឲ្យត្រឡប់មករួមគ្នាវិញនៅក្រោមឥទ្ធិពលដឹកនាំតែមួយរបស់រុស្ស៊ីជាថ្មីឡើងវិញសូមអរគុណបុប្ផាដែលបានចូលខ្លួនមកអន្តរាគមន៍សម្រាប់ថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកនាងកំពុងស្ដាប់ការផ្សាយជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ RFE បទយូហ្គា
ក្រុមមនុស្សស្រឡាញ់ភេទដូចគ្នាកាន់តែច្រើននៅក្នុងប្រទេសកម្ពុជាក្លាហានហ៊ានចេញមកតទល់នឹងសម្ពាធគ្រួសារផងនិងសម្ពាធសង្គមផងតាមរយៈនេះពួកគេបានធ្វើការតស៊ូមតិដោយការទាមទារឲ្យមានការទទួលស្គាល់ក្នុងសង្គមជាពិសេសក្នុងវិស័យអប់រំសុខាភិបាលនិងវិស័យការងារតាមរយៈការចង់បានការទទួលស្គាល់ផ្លូវការដូចជាពលរដ្ឋខ្មែរដទៃទៀតដែរទោះយ៉ាងនេះក្តីសិទ្ធិនៃការរៀបអាពាហ៍ពិពាហ៍ភេទដូចគ្នាមិនទាន់មាននៅឡើយទេសម្រាប់ពលរដ្ឋទាំងនេះនៅក្នុងប្រទេសកម្ពុជាសូមអញ្ជើញលោកអ្នកនាងស្ដាប់បទយល់ការរបស់ញឹមសុផល ខណៈដែលប្រទេសមួយចំនួនលើពិភពលោកជាពិសេសបណ្ដាប្រទេសនៅតំបន់អឺរ៉ុបបានបើកឱកាសឲ្យមានច្បាប់ស្ដីពីមនុស្សស្រឡាញ់ភេទដូចគ្នាជាបន្តបន្ទាប់ដូចជានៅប្រទេសបារាំងអ៊ុយក្រែនរដ្ឋមួយចំនួននៃសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសអឺរ៉ុបមួយចំនួនទៀតប្រទេសកម្ពុជាក៏មានការកក្រើកដែរពីសំណាក់មនុស្សដែលស្រឡាញ់ភេទដូចគ្នាការជួបជុំគ្នាថ្នាក់ជាតិរបស់ក្រុមមនុស្សស្រឡាញ់ភេទដូចគ្នាកាលពីពេលថ្មីៗនេះបង្ហាញថាពួកគេកំពុងតែរិះរកមធ្យោបាយគ្រប់បែបយ៉ាងដើម្បីឲ្យស្ថានភាពរបស់អ្នកស្រឡាញ់ភេទដូចគ្នាមានការធូរស្រាលនិងទទួលស្គាល់ពីសង្គមនិងច្បាប់ការសន្និមួយថ្នាក់ជាតិគឺឲ្យអ្នកស្រឡាញ់ភេទដូចគ្នាមានបរិសុទ្ធស្រឡាញ់ភេទដូចគ្នាស្ត្រីស្រឡាញ់ភេទដូចគ្នាអ្នកស្រឡាញ់ទាំងពីរភេទអ្នកបដូរភេទឬក៏អ្នកដែលគាត់អត់ដឹងថាខ្លួនឯងនឹងភេទអីទេគាត់នៅឆ្ងល់ឲ្យបានមកជួបគ្នាហើយគាត់និយាយពិភាក្សាអំពីបញ្ហារបស់គាត់អំពីដំណោះស្រាយដែលគាត់បានខិតខំប្រឹងប្រែងដោះស្រាយខ្លួនឯងហើយអំពីបញ្ហាដំណោះស្រាយដែលបានមានអង្គការស្ថាប័នរដ្ឋមួយចំនួនបានជួយហើយហ្នឹងហើយបន្ទាប់មកគឺឲ្យគាត់ចេញជាសេចក្តីថ្លែងការណ៍រួមមួយលោកស្រុនស្រន់ទីប្រឹក្សាអង្គការ OCHCR ដែលបានធ្វើការសិក្សាទៅលើអ្នកស្រឡាញ់ភេទដូចគ្នាបានបន្តថាមានតែក្រសួងកិច្ចការនារីមួយប៉ុណ្ណោះដែលដាក់បញ្ហានារីស្រឡាញ់ភេទដូចគ្នាទៅក្នុងកម្មវិធីរបស់ក្រសួងដោយឡែកអ្នកបដូរភេទនៅមិនទាន់មានការយកចិត្តទុកដាក់នៅឡើយពីសង្គមនេះបើតាមលោកស្រុនស្រន់យើងបានធ្វើជោគជ័យក្នុងរយៈពេល1ឆ្នាំហ្នឹងគឺក្រសួងកិច្ចការនារីបានយល់ព្រមដាក់ស្ត្រីស្រឡាញ់ភេទដូចគ្នាចូលក្នុងកម្មវិធីរបស់ក្រសួងកិច្ចការនារីប៉ុន្តែអត់បានដាក់បរិសុទ្ធស្រឡាញ់ភេទដូចគ្នាទេប៉ុន្តែយ៉ាងហោចណាស់គាត់បានចូលរួមនេះវាជាជំហានល្អរបស់យើងហើយក្រសួងសុខាភិបាលគឺយ៉ាងហោចណាស់គេនិយាយគ្នាអំពីក្រមបរិសុទ្ធស្រឡាញ់បរិសុទ្ធបើទោះបីគេនិយាយតែអំពីសុខភាពប៉ុន្តែគេចាប់ផ្ដើមរៀនអំពីជីវិតរបស់មនុស្សប្រុសស្រឡាញ់ភេទដូចគ្នាតែបើសិនបើយើងនិយាយអំពីអ្នកបដូរភេទវិញបានគាត់បដូរភេទពីស្រីទៅប្រុសបដូរភេទប្រុសទៅស្រីហ្នឹងយើងអត់ទាន់មានសារបានមួយណាចាប់អារម្មណ៍ក្នុងការធ្វើរឿងហ្នឹងទេក្រៅអំពីអង្គការសហជីវជាតិទទួលបន្ទុកសិទ្ធិមនុស្សនេះដែលគាត់កន្លងមកគាត់ព្យាយាមគ្រប់គ្រងករណីយើងមួយចំនួនប៉ុន្តែគាត់អត់ទាន់បើកចំហថាយើងនឹងធ្វើការងារនឹងបង្កើតគម្រោងនៅក្នុងការឡៃរបស់គាត់អញ្ចឹងណាក្នុងទិសដៅចង់ឲ្យបានកិច្ចការពារនិងទទួលស្គាល់ពីសង្គមក្រុមមនុស្សស្រឡាញ់ភេទដូចគ្នានិងក្រុមមនុស្សស្រឡាញ់ទាំងពីរភេទបានព្យាយាមបើកវេទិកាដោយមានការចូលរួមជជែកពីតំណាងមនុស្សស្រឡាញ់ភេទដូចគ្នាឬ LGBT មកពី18ខេត្តរាជធានីក្រោមការជ្រោមជ្រែងពីអង្គការក្រៅរដ្ឋាភិបាលនានាព្រមទាំងអង្គការសហប្រជាជាតិការងារសកម្មភាពរបស់ក្រុម LGBT ត្រូវបានលើកយកមកជជែកគ្នាផងដែរសម្រាប់ពេលនេះដែលសកម្មភាពទាំងអស់នោះទំនុកបំរុងដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា LGBT ពីច្រើនគឺបាត់បង់ឱកាសការសិក្សាហើយនឹងនៅកន្លែងការងារដោយសារតែអត្តសញ្ញាណ gender របស់គាត់គេមិនទទួលធ្វើការឧទាហរណ៍ដូចជាគាត់ដាក់ CV ទៅគឺគាត់ភេទប្រុសប៉ុន្តែនៅពេលដែលគាត់ទៅសភាគឺឃើញអត្តសញ្ញាណរបស់គាត់ជា transgender អញ្ចឹងអូតូម៉ាទិកគឺគេអត់អាចអាសឹបបានអញ្ចឹងអានេះជាចំណុចមួយដែលយើងធ្វើយើងគិតថាចំណុចទាំងអស់នេះគឺជាចំណុចដែលយើងត្រូវធ្វើដែលចំណុចសំខាន់ប៉ុន្តែតាក់ទងទៅនឹងច្បាប់គឺយើងពុំទាន់បានគិតទៅដល់តែយើងសំខាន់គឺយើងគិតថាធ្វើម៉េចឲ្យ policy មួយចំនួននឹងបានដើរនៅក្នុងក្រសួងការងារក្រសួងអប់រំហើយនិងក្រសួងសុខាភិបាលដែលយើងគិតថានេះជាចំណុចដែលសំខាន់ដែលយើងនឹងធ្វើបន្តទៀតការទប់ស្កាត់អំពើហិង្សាការបង្កើតកម្មវិធីវិទ្យុសម្រាប់ផ្សាយពី LGBT ការផលិតជាខ្សែភាពយន្តខ្នាតខ្លីស្ដីពីជីវិតអ្នកស្រឡាញ់ភេទដូចគ្នាការបញ្ចូលបញ្ហាភេទទៅក្នុងក្រសួងអប់រំនិងផ្ដោតសំខាន់ផងដែរពីសេវាសុខភាពរបស់ក្រុមភេទទី3សុទ្ធសឹងជាប្រធានបទសំខាន់ដែលត្រូវលើកយកមកជជែកគ្នាមួយទៀតដែលយើងផ្ដោតសំខាន់ទៅលើការកសាងការពង្រឹងសមត្ថភាពគឺយើងផ្ដោតទៅលើជំនាញវគ្គបណ្ដុះបណ្ដាលសិទ្ធិមនុស្សគុំវគ្គបណ្ដុះបណ្ដាលទាក់ទងនឹងនិន្នាការភេទនិងអត្តសញ្ញាណ gender ច្បាប់ហើយនឹងបើសិនជាករណីមានការរំលោភបំពានគឺខាងវិទ្យាល័យសិទ្ធិមនុស្សយើងមានកញ្ចប់ថវិកាមួយផ្នែកទៅសម្រាប់ជួយជាមេធាវីសម្រាប់ LGBT ដែលជា activist ហើយជាមួយក្រសួងអប់រំយើងនឹងព្យាយាមធ្វើការជាមួយអង្គការដៃគូដូចគ្នាដើម្បីឲ្យក្រសួងអប់រំ
បញ្ចូលពីនានាការភេទចូលទៅក្នុងcurriculum របស់ថ្នាក់ជាតិហើយជាមួយក្រសួងសុខាភិបាលដោយសារយើងឃើញថាសម្រាប់បញ្ហា lesbian គឺមិនត្រូវបានយកចិត្តទុកដាក់ទាំងស្រុងតែម្ដងដោយសារយើងឃើញថាពួកគាត់សពថ្ងៃសម្រាប់ lesbian ពេលមានបញ្ហាសុខភាពគាត់អត់ដឹងថាត្រូវទៅណាធ្វើយបិទថាសេវាសុខភាពរដ្ឋគឺបើកចំហសម្រាប់ពលរដ្ឋទូទៅប៉ុន្តែបើសម្រាប់ lesbian ពេលខ្លះគាត់មានអារម្មណ៍របស់គាត់ដែលគាត់គិតថាมันអាចទទួលយកបានអញ្ចឹងពេលខ្លះដោយសារការអៀនខ្មាស់របស់គាត់រហូតដល់ lesbian មួយចំនួនគាត់បានស្លាប់ដោយសារជំងឺមហារីកដោយអង្គុយជជែកគ្នាតាមតុមូលជាច្រើនលោកវីរៈដែលឪពុកទូរស័ព្ទកាត់ការចោលដោយសារតែមានចរិតស្រឡាញ់ភេទដូចគ្នានោះបានថ្លែងថាការជជែកគ្នាថ្នាក់ជាតិបែបនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់រូបគេក្នុងនាមខ្ញុំជាបរិសុទ្ធស្រឡាញ់បរិសុទ្ធដំណើរឲ្យអ្នកស្រឡាញ់ភេទដូចគ្នាខ្ញុំមានអារម្មណ៍ថាសិក្ខាសាលានេះគឺវាបានជួយធ្វើឲ្យយើងបាននៅបញ្ចេញនៅមតិយោបល់និងគំនិតផ្សេងៗដែលតាក់ទងទៅនឹងបញ្ហាការរស់នៅផ្សេងៗដែលយើងប្រឈមមុខសប្តាហ៍ថ្ងៃហ្នឹងយកមកពិភាក្សាគ្នាហើយយើងនឹងជ្រើសរើសនៅបញ្ហាណាដែលយើងគួរតែដោះស្រាយហើយអ្នកណាខ្លះដែលគួរតែជួយដោះស្រាយយើងបានម្យ៉ាងវិញទៀតតាមរយៈសិក្ខាសាលានេះអាចធ្វើឲ្យអ្នកដែលពាក់ព័ន្ធស្ថាប័នពាក់ព័ន្ធក៏ដូចជាមន្ត្រីអាជ្ញាធរគាត់អាចដឹងឮអំពីទុក្ខលំបាកឬក៏ក្តីកង្វល់ឬក៏តម្រូវការរបស់យើងដែលជាក្រុម LGBT ហ្នឹងចង់បានហើយចង់ឲ្យមានការដោះស្រាយការរំខានពីអាជ្ញាធរមួយចំនួននៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ពួកគេក៏ត្រូវបានលើកឡើងដែរនៅក្នុងជំនួបអ្នកស្រឡាញ់ភេទដូចគ្នាដ៏ធំនោះដោយពួកគេបានលើកពីករណីនៅខេត្តសៀមរាបជាឧទាហរណ៍ខាងអាជ្ញាធរពេលខ្លះគាត់ដូចជាយកtransgender យកក្រុមអ្នកស្នេហ៍ភេទដូចគ្នានឹងធ្វើជារោបំរើសេដ្ឋកិច្ចឲ្យគាត់ណាជាក់ស្ដែងគាត់ថាបើសិនជាចាប់បានមួយខេអញ្ចឹងទៅ50រៀលបានគាត់លែងមកវិញទិញផុតអីចឹងណាបើសិនជាអត់ចឹងឲ្យគេនៅប៉ោះនឹង3យប់អីចឹងទៅនេះវាជាចំណុចមួយដែលយើងគិតថាវាជាចំណុចដែលអត់អាចទទួលយកបានទេបើសិនជាគាត់ជួនកាលគាត់បន្លំខ្លួនមកធ្វើជាភ្ញៀវដើររម៉ួយនៅតាមសួនអញ្ចឹងហើយដល់ពេលដឹកក្រុមគោលដៅយើងទៅហើយទៅដល់គឺឲ្យឡើងឡានទៅប៉ោះតម្ដងហ្នឹងជាការនេះជាល្បិចមួយដែលយើងគិតថាវាអត់អាចទទួលយកបានជាទូទៅក្រុមអ្នកស្រឡាញ់ភេទដូចគ្នាក្រៅពីធ្វើការងារចម្បងមួយចំនួនថ្នាក់ជាតិពួកគេបានបញ្ជ្រាបការយល់ដឹងនេះទៅតាមភូមិឃុំស្រុកនានាតាមរយៈសមាគមនិងសហគមន៍សម្រាប់មនុស្សភេទទី3លោកសុកសុតមេឃុំមកពីស្រុកមេសាងខេត្តព្រៃវែងក៏បានថ្លែងផងដែរថាលោកមានគោលការណ៍អនុគ្រោះច្រើនដល់ពពួកមនុស្សដែលមានសន្តានស្រឡាញ់ភេទដូចគ្នាតែមិនហ៊ានគ្រប់គ្រងតាមផ្លូវច្បាប់នៅឡើយដោយសារកម្ពុជាមិនទាន់មានច្បាប់សម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាជាក់ស្ដែងនៅមូលដ្ឋានរបស់ខ្ញុំចំពោះអ្នកដែលស្រឡាញ់ភេទដូចគ្នាហ្នឹងគឺថាការអនុវត្តកន្លងមកនៅក្នុងភូមិរបស់ខ្ញុំគឺថាមិនមានការរើសអើងអីទេពីបញ្ហាធ្វើសិភៅគ្រួសាររឿងខ្ញុំបានធ្វើជូនគាត់គ្រប់គ្រួសារគឺដាក់គាត់ជាមេគ្រួសារធម្មតាអញ្ចឹងលោកមេឃុំសុកសុតបានបន្តថាចំពោះការរៀបអាពាហ៍ពិពាហ៍តាមប្រពៃណីរវាងអ្នកស្រឡាញ់ភេទដូចគ្នាមិនមានជាបញ្ហាអ្វីទេក៏ប៉ុន្តែមិនមានការទទួលស្គាល់តាមផ្លូវច្បាប់នៅឡើយពាក់ព័ន្ធនឹងរៀបអាពាហ៍ពិពាហ៍ឃើញថាច្បាប់ពិតមែនតែមិនមានការអនុញ្ញាតឲ្យភេទដូចគ្នានឹងរៀបអាពាហ៍ពិពាហ៍ប៉ុន្តែអាពាហ៍ពិពាហ៍វាមាន2ទី1អាពាហ៍ពិពាហ៍តាមប្រពៃណីទី2អាពាហ៍ពិពាហ៍តាមផ្លូវច្បាប់អញ្ចឹងថាខ្ញុំមិនយល់ទោះអីទេបើមិនតែគេរៀបអាពាហ៍ពិពាហ៍តាមប្រពៃណីអានឹងគឺជារឿងធម្មតាមិនមានប៉ះពាល់អីកុំតែរៀបហើយនឹងទាស់គ្នាអីកាប់ចាក់គ្នានៅក្នុងពិធីហ្នឹងប៉ុន្តែបើថាសុខស្រួលគ្នាឯងរៀបទៅមានអីប៉ុន្តែថាពេលដែលទៅចុះសម្បត្តិអាពាហ៍ពិពាហ៍ហ្នឹងគឺថាខ្ញុំនឹងមិនទាន់ហ៊ានទេដោយច្បាប់មិនទាន់មានអញ្ចឹងមន្ត្រីអតានគរមិនហ៊ានចុះឲ្យទេនឹងគាត់ប៉ុណ្ណឹងទេសូមបញ្ជាក់ថាចាប់តាំងពីឆ្នាំ2009មកក្រុមមនុស្សស្រឡាញ់ភេទដូចគ្នាហាក់ដូចជាមានការចងក្រងគ្នាដើម្បីតស៊ូឲ្យសង្គមទទួលស្គាល់ដល់ពួកគេបច្ចុប្បន្ននេះសកម្មភាពរបស់ពួកគេកាន់តែមានភាពលេចធ្លោបន្តិចម្ដងដោយសារតែពួកគេហ៊ានបង្ហាញមុខហើយពេលនេះគេអាចដឹងថាអ្នកស្រឡាញ់ភេទដូចគ្នានៅក្នុងប្រទេសកម្ពុជាមានប្រមាណជាង 10000 នាក់និងពួកគេមានវត្តមាននៅទូទាំងប្រទេសរាប់ទាំងជនជាតិភាគតិចផងដែរព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង AFE អរគុណញឹមសុផល
ដែលបានរៀបចំបទយកាស្ដីពីក្រុមមនុស្សស្រឡាញ់ភេទដូចគ្នាមានគោលដៅធ្វើសមាហរណកម្មក្នុងសង្គមលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកនាងក៏អាចស្ដាប់ឡើងវិញឬក៏ទាញយកអត្ថបទព័ត៌មានណាមួយក៏បានដែលលោកអ្នកចង់បានដោយគ្រាន់តែចូលទៅកាន់គេហទំព័ររបស់វិទ្យុយើងគឺ www.khmer.rfi.fr សូមជម្រាបថាប្រសិនបើលោកអ្នកនាងប្រើប្រាស់ទូរស័ព្ទប្រភេទ Smartphone លោកអ្នកនាងក៏អាចចូលទៅទាញយកកម្មវិធីផ្សាយរបស់យើងបានដោយគ្រាន់តែចូលទៅកាន់ Play Store ហើយជ្រើសយកពាក្យ Radio Pure រួចទាញយកកម្មវិធី RFI Pure Radio ប្រវត្តិសាស្ត្រខ្មែរនៅសប្តាហ៍នេះវ៉ាន់ឌីកអ៊ុនលើកឡើងអំពីការវាយប្រហារជា3ដំណាក់កាលរបស់ខ្មែរក្រហមដើម្បីវាយយកទីក្រុងភ្នំពេញនៅថ្ងៃទី17មេសាឆ្នាំ1975គឺជាការវាយប្រហារនៅឆ្នាំ1973ម្ដងនៅឆ្នាំ1974ម្ដងទៀតហើយប្រែកព្រាត់គឺនៅឆ្នាំ1975សូមអញ្ជើញស្ដាប់ការអធិប្បាយរបស់វ៉ាន់ឌីកអ៊ុនដូចតទៅនៅចុងខែកុម្ភៈឆ្នាំ1973សម្ដេចនរោត្តមសីហនុនិងព្រះជាយាមុនីនាថបានយាងមកក្នុងតំបន់រំដោះកាន់កាប់ដោយពួកខ្មែរក្រហមព្រះរាជដំណើរនេះបានត្រូវរៀបចំឡើងដោយទីក្រុងប៉េកាំងនិងទីក្រុងហាណូយហើយដែលមានអៀងសេរីជាអ្នកអមដំណើរចំពោះទីក្រុងប៉េកាំងនេះគឺជាការផ្ដល់សំពោះមួយថ្មីទៅឲ្យពួកខ្មែរក្រហមដោយបានបញ្ជាក់ថាសម្ដេចនរោត្តមសីហនុជាអ្នកដឹកនាំប្រទេសកម្ពុជាយូរអង្វែងទៅថ្ងៃមុខប៉ុន្តែចំពោះទីក្រុងហាណូយគឺជាការបញ្ជាក់ប្រាប់ថាគេពុំយល់ស្របនឹងនយោបាយរបស់ខ្មែរក្រហមដែលមានគោលបំណងកាត់ផ្ដាច់សម្ដេចនរោត្តមសីហនុចេញពីចលនារបស់ពួកគេនេះបើយោងទៅតាមការសន្និដ្ឋានរបស់ប្រវត្តិវិទូ David Chandlerពេលយាងមកដល់ព្រំប្រទល់ប្រទេសរាវសម្ដេចនរោត្តមសីហនុនិងអ្នកមនាងមុនិចបានទទួលបដិសណ្ឋារកិច្ចពីសំណាក់ខៀវសំផនហ៊ូយុននិងហ៊ូនឹមពីថ្ងៃក្រោយមកនៅទីបញ្ជាការភូមិភាគខាងជើងរបស់ខ្មែរក្រហមព្រះអង្គនិងព្រះជាយាបានជួបនឹងខៀវប៉ុណ្ណរីភរិយារបស់ប៉ុល ពត សុនសេននិងកុយធូនប៉ុល ពតក៏បានចូលមករួមក្នុងជំនួបជាប្រវត្តិសាស្ត្រនោះដែរប៉ុន្តែប៉ុល ពតពុំបានបញ្ចេញឲ្យដឹងថាគេជាមេដឹកនាំចលនាខ្មែរក្រហមនោះទេហើយបានរៀបចំឆាកកំប្លែងមួយដោយដើរតួជាខ្មែរក្រហមម្នាក់ដែលគ្មានតួនាទីសំខាន់អ្វីទាំងអស់នៅក្នុងចលនាខ្មែរក្រហមគ្មានមេដឹកនាំខ្មែរក្រហមណាម្នាក់ដែលបានត្រូវអនុញ្ញាតឲ្យជួបសន្ទនាដោយផ្ទាល់ជាមួយសម្ដេចនរោត្តមសីហនុនិងព្រះជាយាទេគឺមានតែខៀវសំផនប៉ុណ្ណោះដែលហ៊ានទូលព្រះអង្គដោយត្រង់ថាវៀតណាមបានបោះបង់សម្ព័ន្ធមិត្តកុម្មុយនីសរបស់គេចោលហើយបន្ទាប់ពីទស្សនកិច្ច3សប្តាហ៍របស់សម្ដេចនរោត្តមសីហនុនៅក្នុងតំបន់រំដោះផ្នែកខាងជើងនៃប្រទេសកម្ពុជានៅដើមឆ្នាំ1973នោះប៉ុល ពតបានរៀបចំការវាយប្រហារទៅលើកងទ័ពឧត្តមសេនីយ៍អ៊ឺណុលនៅក្នុងទ្រង់ទ្រាយមួយដ៏ធំប៉ុន្តែជា3ដំណាក់កាលរីឯគោលដៅគឺវាយយកទីក្រុងភ្នំពេញតែម្ដងការវាយប្រហារដំណាក់កាលទី1ដែលប្រព្រឹត្តទៅនៅឆ្នាំ1973ក្រោមបញ្ជាការរបស់ប៉ុល ពតផ្ទាល់បានទទួលបរាជ័យទាំងស្រុងព្រោះយន្តហោះអាមេរិកបានទម្លាក់គ្រាប់បែកកាត់ផ្ដាច់ការរុលទៅមុខនៃកងទ័ពខ្មែរក្រហមដែលនៅពេលនោះមានចំនួន 60,000 នាក់ការវាយប្រហារទី2បំរុងយកទីក្រុងកំពង់ចាមក៏ទទួលបរាជ័យដូចគ្នាអញ្ចឹងដែរនៅខែមិថុនាឆ្នាំ1974ប៉ុល ពតបានបើកអង្គប្រជុំគណៈមជ្ឈិមបក្សមួយដើម្បីលើកឡើងនៅផែនការវាយយកទីក្រុងភ្នំពេញឲ្យបាននៅឆ្នាំ1975ពោលគឺដំណាក់កាលទី3ដែលជាដំណាក់កាលផ្ដាច់ព្រាត់ប៉ុល ពតបានថ្លែងថាយើងហ៊ានវាយយកទីក្រុងភ្នំពេញពីព្រោះយើងបានវិភាគច្បាស់លាស់រួចហើយអំពីស្ថានភាពរបស់រដ្ឋាភិបាលអ៊ឺណុលប៉ុល ពតបានគូសបញ្ជាក់ថាទី1
រដ្ឋាភិបាលអ៊ឺណូកំពុងតែដកចង្កាមន់ទី2អាមេរិកបានដកកងទ័ពចេញអស់ហើយនៅពេលនោះប៉ុលពតក៏បានបញ្ចេញឲ្យដឹងផងដែរថាការវាយប្រហារយកទីក្រុងភ្នំពេញនេះមិនមែនជាការងាយស្រួលក៏ពិតមែនប៉ុន្តែគឺចំណុចនេះតែម្ដងដែលសំខាន់ព្រោះថាគ្មានយុទ្ធវិទូណាម្នាក់អាចកាត់ស្មានបានទេថាយើងអាចធ្វើដូច្នេះទៅកើតព្រោះយើងខ្វះសម្ភារៈយោធាគ្រប់រំសៃគ្រប់បែបយ៉ាងនៅចុងឆ្នាំ1974ជួជេតលេខាបកភូមិភាគនិរតីបានជួបប៉ុលពតនៅកំពង់ចាមដើម្បីរៀបចំការវាយលុកដែលត្រៀមធ្វើនៅរដូវក្តៅឆ្នាំ1975យុទ្ធសាស្ត្ររបស់ប៉ុលពតនៅពេលនោះគឺកាត់ផ្តាច់ទីក្រុងភ្នំពេញឲ្យនៅឯកោគឺកាត់ផ្តាច់គមនាគមន៍គ្រប់បែបយ៉ាងទាំងអស់កងទ័ពខ្មែរក្រហមបានកំទេចនាវាចម្បាំងជាច្រើនគ្រឿងរបស់ឧត្តមសេនីយ៍យួនណុលដែលធ្វើចរាចរណ៍នៅតាមដងទន្លេមេគង្គនៅពេលដែលការវាយលុកកំពុងប្រព្រឹត្តទៅគណៈមជ្ឈិមបករៀបចំការគ្រប់គ្រងទីក្រុងភ្នំពេញជាបណ្ដើរយោងទៅតាមការអះអាងរបស់ David Chandler គឺនៅពេលនោះហើយដែលខ្មែរក្រហមបានសម្រេចជំនះប្រជាជនចេញឲ្យអស់ពីទីក្រុងភ្នំពេញហើយលុបបំបាត់រូបិយវត្ថុនិងការដូរដោះផ្នែកសេដ្ឋកិច្ចក្នុងពេលជាមួយគ្នានោះខ្ញុំសូមស្ទះត្រង់នេះសិនចុះហើយនឹងវិលមកជួបអស់លោកអ្នកនាងទៀតនៅសប្តាហ៍ក្រោយវិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកតើតែបានស្ដាប់នាទីប្រវត្តិសាស្ត្រខ្មែរដែលជាការរៀបចំជូនដោយវ៉ាន់ឌីកអ៊ុនលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំសូមសង្ខេបព័ត៌មានប្រចាំថ្ងៃឡើងវិញរបាយការណ៍ស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជានឹងត្រូវក្រុមការងារនៃឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំទីក្រុងហ្សឺណែវលើកយកទៅពិភាក្សានៅល្ងាចថ្ងៃអង្គារនេះចាប់ពីម៉ោង 8:30 នាទីយប់នេះតទៅមកនៅក្នុងប្រទេសកម្ពុជានេះបើយោងតាមសេចក្តីថ្លែងការណ៍របស់ការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលបានផ្សាយឲ្យដឹងនៅថ្ងៃអង្គារទី28មករានេះលោកម៉ាក់សម្បត្តិអនុប្រធានគណៈកម្មាធិការជាតិសិទ្ធិមនុស្សកម្ពុជានឹងឡើងការពីរបាយការណ៍សិទ្ធិមនុស្សរបស់រដ្ឋាភិបាលទោះបីជាកំពុងតែតវ៉ាជំទាស់ទៅនឹងលទ្ធផលបោះឆ្នោតជាតិកាលពីខែកក្កដាឆ្នាំ2013ក៏ដោយតែគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងបានសម្រេចថានឹងចូលរួមការបោះឆ្នោតជ្រើសតាំងសមាជិកក្រុមប្រឹក្សាខេត្តរាជធានីក្រុងស្រុកខណ្ឌនៅថ្ងៃទី18ឧសភាឆ្នាំ2014ជាការបោះឆ្នោតជាអសកលពោលគឺមានតែសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងសរុបតែ 11,459 នាក់ប៉ុណ្ណោះជាអ្នកបោះឆ្នោតដើម្បីជ្រើសតាំងសមាជិកក្រុមប្រឹក្សាខេត្តរាជធានីក្រុងស្រុកខណ្ឌអាណត្តិទី2សរុបចំនួន 3,324 នាក់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់អង្គការសហប្រជាជាតិពាក់ព័ន្ធនឹងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលគេស្គាល់ថាតុលាការកាត់ទោសមេដឹកនាំខ្មែរក្រហមបានជួបប្រជុំដោយបិទទ្វារកាលពីថ្ងៃទី27មករានៅទីក្រុងភ្នំពេញលទ្ធផលនៃកិច្ចប្រជុំដែលរដ្ឋាភិបាលកម្ពុជាប្រកាសថ្ងៃទី28មករានេះបង្ហាញថាកម្ពុជានិងអង្គការសហប្រជាជាតិបានឯកភាពបន្តកិច្ចសហប្រតិបត្តិការជាមួយគ្នាលើរាល់បញ្ហាពាក់ព័ន្ធទៅនឹងតុលាការខ្មែរក្រហមភាគីទាំងពីរក៏បានបង្ហាញពីការតាំងចិត្តក្នុងការជំនះនៅបញ្ហាប្រឈមផ្នែកថវិកាដែលតុលាការចម្រុះកំពុងតែជួបប្រទះបន្ទាប់ពីអំពើហិង្សាជាបន្តបន្ទាប់រហូតបណ្ដាលឲ្យមាន